េដែលកូនបានរៀនត្រៀមនៅថ្នាក់បឋមសិក្សាដល់ពេលចូលរៀនមែនតែនហ្មងចូលកងវិញហ្មងកូនបានមានអារម្មណ៍ថាខ្លួនឯងនឹងបានចេះអីខ្លះហើយការពីរៀនត្រៀមពេលរៀនត្រៀមហ្នឹងចេះនៅគន្លឹះសំខាន់សំខាន់នៃមេរៀននឹងពេលចូលកងវិញហ្នឹងយល់យល់មេរៀនចាឆាប់យល់អញ្ចឹងចាប់យល់ដោយដូចម្ល៉េះពេលគោពយល់មកកូនមានអារម្មណ៍ហ្នឹងមានអារម្មណ៍ហ្នឹងធ្លាប់រៀនពេលរៀនត្រៀមហើយអញ្ចឹងដល់ពេលចូលរៀនធម្មតាវិញហ្នឹងវាហាក់យើងឆាប់ឆាប់យល់ឆាប់ចាប់បានហ៎ចានៅក្នុងបវេសនកាលឆ្នាំសិក្សា 2019-2020 ខាងមុខនេះកុមារីរិនបូនីតានឹងចូលរៀនថ្នាក់ទី6ហើយកុមារីបូនីតាបានសិក្សានៅសាលារៀនអន្តរទ្វីបអាមេរិកាំងតាំងពីថ្នាក់ទី3មកម្ល៉េះថ្ងៃនេះបូនីតានឹងចែករំលែកបទពិសោធន៍អំពីអត្ថប្រយោជន៍នៃការរៀនបំពន់ត្រៀមមុនពេលចូលកងវិញបាទជំរាបសួរកូនស្រីកូននៅថ្នាក់ទី3ម៉េចកូនចូលទៅទី6អូចូលទី6ហើយណាមានអារម្មណ៍មិនដែរចិត្តចូលថ្នាក់ទី6អញ្ចឹងអត់អីអងសប្បាយសប្បាយតោះមករៀនហោះសប្បាយកូនធ្លាប់បានរៀនត្រៀមប្រហែលរងហើយឆ្លងមកនេះតាំងពីទី3តាំងពីទី3មកចារៀនត្រៀមមុខវិជ្ជាខ្លះកាលហ្នឹងភាសាខ្មែរហើយកណិតការសិក្សាត្រៀមឬហៅម្យ៉ាងទៀតថារៀនគួរគឺជារបៀបរៀនមួយរបស់សិស្សានុសិស្សចំណេះទូទៅនៅក្នុងអំឡុងពេលវាកងធំមិនថាសិស្សសាលារៀនរដ្ឋឬសិស្សសាលារៀនឯកជននោះទេដោយឡែកសាលារៀនអន្តរទ្វីបអាមេរិកាំងដែលជាសាលារៀនចំណេះទូទៅខ្មែររបស់លោកអញ្ញាវិជ្ជាបណ្ឌិតគួយមីងលីក៏បានបង្កើតថ្នាក់ត្រៀមសិក្សាថ្មីនេះនៅក្នុងគោលបំណងដើម្បីអនុញ្ញាតឲ្យសិស្សានុសិស្សនៃសាលារៀនអន្តរទ្វីបអាមេរិកាំងអាចត្រៀមខ្លួនបានប្រសើរសម្រាប់ការសិក្សាផ្លូវការនៅក្នុងឆ្នាំសិក្សាថ្មីការរៀនបំពន់នឹងរៀនយ៉ាងដូចម្ដេចហើយសារៈសំខាន់នៃការរៀនបំពន់ត្រៀមមុនចូលកងវិញហ្នឹងយ៉ាងម៉េចដែរបាទសាលានឹងមានការរៀនបំពន់ចាប់ពីថ្ងៃទី28ខែ8ហ្នឹងរហូតដល់ថ្ងៃទី25ខែ9ការរៀនបំពន់ហ្នឹងទី1គឺឲ្យគាត់ហ្នឹងបានត្រៀមលក្ខណៈសម្រាប់ឆ្នាំសិក្សាថ្មីហើយប្រយោជន៍របស់ការរៀនបំពន់គឺឲ្យគាត់ដឹងពីគន្លឹះសំខាន់សំខាន់នៃមេរៀនថ្មីពួកពេលដែលរៀនបំពន់ហ្នឹងខាងលោកគ្រូអ្នកគ្រូទាំងអស់គាត់បានច្បិចយកតែគន្លឹះសំខាន់សំខាន់នៅក្នុងមេរៀនសម្រាប់ឆ្នាំសិក្សាថ្មីហ្នឹងយកមកបញ្ចូលដើម្បីឲ្យបងប្អូនគាត់បានដឹងមុនហើយអញ្ចឹងដល់ពេលចូលទៅក្នុងការសិក្សាតែម្ដងឆ្នាំថ្មីអញ្ចឹងធ្វើឲ្យគាត់នឹងរៀនទាន់គេយល់អញ្ចឹងពេលដែលគាត់ចូលទៅរៀននៅក្នុងថ្នាក់អញ្ចឹងយើងយកមេរៀនហ្នឹងមករៀនម្ដងទៀតអញ្ចឹងធ្វើឲ្យពួកគាត់ងាយនឹងក្នុងការចាប់យកមេរៀនថ្មីបានលឿនជាងសិស្សដែរគាត់អត់បានបំពន់សោះការសិក្សាថ្នាក់ត្រៀមនោះត្រូវបានផ្តល់ជូនដោយឥតគិតថ្លៃសម្រាប់សិស្សានុសិស្សនៃសាលារៀនអន្តរទ្វីបអាមេរិកាំងឬសិស្សានុសិស្សថ្មីណាដែលចោះឈ្មោះចូលរៀននៅសាលារៀនអន្តរទ្វីបអាមេរិកាំងមុនថ្ងៃទី31ខែសីហាឆ្នាំ2018សម្រាប់សិស្សថ្នាក់មត្តេយ្យដល់ថ្នាក់ទី6នឹងត្រូវបំពន់លើមុខវិជ្ជាភាសាខ្មែរគណិតវិទ្យានិងភាសាអង់គ្លេសគណៈសិស្សានុសិស្សចាប់ពីថ្នាក់ទី7ដល់ថ្នាក់ទី12នឹងត្រូវបំពន់លើមុខវិជ្ជាភាសាខ្មែរគណិតវិទ្យារូបវិទ្យានិងគីមីវិទ្យាអើកន្លែងតែមើលបទពិសោធន៍កន្លងមកបន្តិចបងប្អូនស្រីកន្លងមកហ្នឹងពេលដែលបងប្អូនចូលរួមការរៀនត្រៀមបំពន់ហ្នឹងអូនបានទទួលចំណេះដឹងជាមូលដ្ឋានគ្រឹះហ្នឹងយ៉ាងដូចម្ដេចដែរបាទអត់ចាមករៀនបំពន់មុនពេលបើបបិសនកម្មថ្មីហ្នឹងគឺយើងទទួលបានចំណេះដឹងពីក្នុងមេរៀនដែលយើងត្រូវរៀនក្នុងឆ្នាំថ្មីហ្នឹងមកខ្លះៗពេលយើងមករៀនយើងបានរៀនពីមេរៀនគ្រូគាត់សង្ខេបមេរៀនណាដែលសំខាន់គាត់យកមកបរិញ្ញាយើងមុនអញ្ចឹងពេលយើងចូលរៀនទៅយើងក៏អត់សូវពិបាកក្នុងការចាប់យកមេរៀនហ្នឹងដែរព្រោះយើងធ្លាប់រៀនម្ដងមុនពេលយើងចូលកងហ្នឹងហើយហីប៉ុន្តែរៀនត្រៀមនៅក្នុងអំឡុងពេលវាកងហ្នឹងអត់មានអារម្មណ៍ថាខ្ជិលអីវាអត់ខ្ជិលអីផងព្រោះយើងមកយើងបានជួបមិត្តភ័ក្តិជួបអីដែរអំបញ្ញមីនេះគឺជាការថ្លែងឡើងរបស់យុវតីវ៉ាងសេរីរក្សាដែលជាសិស្សនឹងត្រូវរៀនថ្នាក់ទី12នៅក្នុងឆ្នាំសិក្សាថ្មីនេះនាងថាជាជាងទុកពេលទំនេរចោលសិស្សានុសិស្សគួរយកពេលដើម្បីរៀនបំពន់ត្រៀមចូលកងវិញនៅពេលនោះពួកគេនឹងមានចំណេះដឹងមូលដ្ឋានគ្រឹះរួចជាស្រេចដើម្បីប្រយុទ្ធនៅពេលចូលកងវិញតែពេលយើងរៀនធៀមទៅលោកគ្រូលើកមេរៀនមករៀនបាក់ទៅយើងក៏ថាអូសំឡេងឲ្យបានរៀនមេរៀនដែរបាក់នឹងមុនអញ្ចឹងបាទទីហោមួយមើលឆ្នាំមុនគូរៀនពីមេរៀនស្វីតមេរៀនស្វីតនេះជាវិជ្ជាណាចាខាងមេកណិតវិជ្ជានេះជាមេរៀនថ្មីដែរ
ទី10អត់តមានទេអញ្ចឹងពេលចូលមកលោកគ្រូក៏បរិញ្ញមេរៀនហ្នឹងទៅយើងយល់ថាអូកាប់ពឹកមេរៀនហ្នឹងរៀនមិនបាក់ម៉ាទេទោះមេរៀនថ្មីសម្រាប់យើងដែរតែពេលគាត់បញ្ចូលមកយើងអញ្ចឹងអូខេយើងទទួលយកបានដល់ពេលយើងចូលកងយើងរៀនអានឹងភាសាទៀតយើងហត់ទៅយល់ថែមទៀតបើអាចមករៀនប៉ុនមុនយើងចូលកងហ្នឹងឲ្យបានទាំងអស់គ្នាមកព្រោះយើងមករៀនមុនយើងដឹងពីមេរៀនមុនហើយយើងក៏បានជួបមិត្តភ័ក្តិយើងកាំងពីឆ្នាំចាស់ហើយបើជាសិស្សថ្មីក៏អាចមកបានជួបមិត្តភ័ក្តិថ្មីថ្មីមុនពេលយើងចូលកងមុនដែរហើយពេលយើងរៀនហើយមេរៀនដែលយើងចូលកងទៅវាក៏ហត់ទៅស្រួលដែរព្រោះយើងបានរៀនហើយម្ដងហើយអញ្ចឹងអ្នកទាំងអស់គ្នាគួរតែមករៀនអំពននឹងឲ្យបានច្រើនជាងទុកពេលតនេចោលនាំមកជូនដោយសាលារៀនអន្តរទ្វីបអាមេរិកាំង AIS ជាសាលារៀនចំណេះទូទៅឯកជនដែលផ្ដោតលើគុណភាពវិន័យនិងសេវាកម្មបវេសនកាលឆ្នាំសិក្សាថ្មី 2019-2020 និងចូលរៀននៅថ្ងៃទី16ខែតុលាឆ្នាំ2019ចុះឈ្មោះចូលរៀនឥឡូវនេះនៅគ្រប់សាខានៃសាលារៀនអន្តរទ្វីបអាមេរិកាំង